ក្រឡេកមកមើលពីសមិទ្ធផលដែលបានសម្រេចបានក្នុងអំឡុងពេលនិងក្រោយពេលកិច្ចប្រជុំកម្ពុជា-អាស៊ាននៅកម្ពុជារបស់យើងកិច្ចប្រជុំកម្ពុជា-អាស៊ានលើកទី 36កដូចជាកិច្ចប្រជុំពាក់ព័ន្ធផ្សេងទៀតដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបានបិទបញ្ចប់ទៅហើយកាលពីថ្ងៃអាទិត្យទី 13 ខែវិច្ឆិកាឆ្នាំ 2022ខណៈកិច្ចប្រជុំកម្ពុជានេះត្រូវបានប្រមុខរដ្ឋាភិបាលកម្ពុជាអះអាងថាបានប្រព្រឹត្តទៅដោយរលូននិងទទ
ស្ដីអំពីលទ្ធផលនៃកិច្ចប្រជុំកម្ពុជា-អាស៊ានក្នុងឆ្នាំនេះដែលកម្ពុជាយើងក្នុងនាមជាម្ចាស់ផ្ទះសម្រាប់បានគូបញ្ជាក់ថាគឺជាប្រធានអាស៊ានឆ្នាំ2027និងជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកម្ពុជា-អាស៊ានលើកទី40នឹង41នឹងក៏ដូចជាកិច្ចប្រជុំកម្ពុជា-ពាក់ព័ន្ធក្រោមមូលបត្រអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រឈមទាំងអស់គ្នាបានបញ្ចប់ទៅដោយរលូននិងជោគជ័យ បាទក្រុមការងារខេមបូណូមីសនិងលំអជួនលើរឿងរ៉ាវនេះបាទថ្ងៃនេះឱកាសសន្និសីទសារព័ត៌មានក្រោយបញ្ចប់កិច្ចប្រជុំកម្ពុជា-អាស៊ាននៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2027សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហាញនៅលទ្ធផលផ្លែផ្កាជាច្រើននៃកិច្ចប្រជុំកម្ពុជា-អាស៊ានលើកទី40និង41នឹងកិច្ចប្រជុំពាក់ព័ន្ធនានាក្នុងនោះមានឯកសារលទ្ធផលនៃកិច្ចប្រជុំសម្រេចបានដល់ទៅ161ឯកសារប៉
ក្រោយផលប្រយោជន៍ដែលកម្ពុជាទទួលបានគឺកិត្យានុភាពដែលទុកជាប្រវត្តិសាស្ត្រសម្រាប់កូនចៅជំនាន់ក្រោយយើងលុយយើងអាចចាយអស់ក្នុងមួយថ្ងៃឬមួយឆ្នាំក៏ប៉ុន្តែគេដំណើរដែលយើងរកបានក្នុងប្រហែលថ្ងៃនេះចាយវាមិនអស់ទេ100ឯកសារដែលបានសម្រេចនៅទីក្រុងភ្នំពេញ100ឯកសារຕົកទៅតាមបណ្ណាល័យនានាសម្រាប់កូនចៅយើងរៀនសូត្រនៅពេលក្រោយណានោះហើយគឺជាផលប្រយោជន៍ក្រៅពីនោះយើងបានពង្រឹងនៅកិច្ចសហប្រតិបត្តិការជាមួយដៃគូក្នុងអាស៊ានរបស់យើងដល់ពេលនេះជាងពេលណាណាទាំងអស់បើនិយាយអំពីចំណុចក្តៅវិញកម្ពុជាគឺជាអ្នកទទួលដុំថ្មក្តៅទាំងអស់ប៉ុន្តែយើងបានប្រែក្លាយដុំថ្មក្តៅនេះឲ្យវាកាន់បានហើយយើងអាចបោះទៅឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីនៅអាចទទួលបានពិតមែនហើយវាមិនអាចคลายទៅជាទឡូងក្រៅបានទេនៅពេលនេះជាមួយគ្នានោះសម្ដេចហ៊ុនសែនក៏បានកត់សម្គាល់ឃើញថាដំណើរការនៃកិច្ចប្រជុំកំពូលអាស៊ានកាន់តែមានភាពល្អប្រសើរចាប់ពីកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលអាស៊ានលើកទី1កាលពីឆ្នាំ2002បើតាមសម្ដេចហ៊ុនសែនក្នុងនាមកម្ពុជាគឺជាប្រធានអាស៊ានលើកទី3នាឆ្នាំ2022នេះបានធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាកាន់តែមានភាពល្អប្រសើរជាពិសេសតាមរយៈការចុះកិច្ចព្រមព្រៀងអសັບនិងកិច្ចព្រមព្រៀងផ្សេងៗដែលជាកត្តាជំរុញឲ្យសេដ្ឋកិច្ចនិងជីវភាពប្រជាជនកម្ពុជាកាន់តែមានភាពល្អប្រសើរសមរណកម្មសេដ្ឋកិច្ចអាចល្អប្រសើរកាន់តែល្អប្រសើរជាពិសេសកិច្ចព្រមព្រៀងអាស៊ានដែលចូលជាធរមាននេះត្រូវបានអនុវត្តយ៉ាងល្អប្រសើរជីវភាពប្រជាជនកម្ពុជានឹងខ្ពស់ជាងមុនពីមុនដូច្នេះរឿងរ៉ាវដែលបានកើតឡើងឆ្នាំ2002 2012 2022ដែលហ៊ុនសែនធ្លាប់កាន់ប្រហែលជាអ្នកក្រោយហ៊ុនសែនគឺមិនបានជួបប្រទះនៅរឿងនេះទេដោយសារតែសភាពការវាបានវិវត្តល្អសភាពការវាមិនវិវត្តអាក្រក់ទេ
Sông đại đại chỗ, bạn cũng bằng chạy tiết thà phép chốt chảy nơi cách bà chung cầm bùl ả xiên đại Campuchia thua chiếm mà chạp tên ní. Cứ mình nghĩ sửa bếc nụ tế, có bộ tài cách bà chung ní thua lớn nơi trong bê đại bị phục lô cầm bông chua bánh hà bà chung cả đào chế chẳng. Đói khăn nông nút, sông đại bạn cũng bằng chạy nơi bánh hà rõ xa bà sạp chế chẳng đại bạn lực lớn dụng một bị phía xa nơi khăn nông cách bà chung. Rồi miễn bánh hà đó xa mộc xmang nơi bị bắt nơi mi chân má. Bánh hà đó rõ xa bà nơi xa một chân khăn thập bốn bị bắt xoắn kriêm chạy xa nơi Ukraine nâng bánh hà đá nơi ô bạc thuyết cầu rê chế đàm. Còn bằng tay bà tôi chế bạp nít đấy xong đại có bàn bình chạy đại thả ông lòng cách bà chôm rời dạp bêl bằng màn tháng ngay mộng ní. Mình miền phía kỳ nà mối miền phía thân năng khỉ. Rưu bằng hàn cài vị ca mình bình chất trong buộc nên nụ tế. Rưu ngợp đa chanh bẹ gần đá tí nơi cách bà chôm nụ lại. Bất tha Campuchia tại tụi bàn là tập hợp lại bà giang tràn bị cách bà chung khẳng lưu ní. Tại xóm đạch hôn sáng có bàn cú bà chạy thả xóm đạch khâm miên mà hạ chạy ta đảm bây căn nhồ nhu ở xiên lực thị bố nụ tế. Đòi xóm đạch bàn bằng hàng bị cô bầm non chạy chênh nhờ bọt xóm đạch. Nờ bê vì lìa xóm sớp nà mũi nê bê kháng múc phòng đài. Xóm đạch bần to áng tha xóm đạch nâng tốc đồng này ní ơi bần nô chùm nón cao chi nẹ bần to bên với mặt đòn. Xong mà chạy thà cách bà chung cầm bút ở xin lực tì xài sắp nâng xài sắp mối, nâng cách bà chung cầm bút bẹp bón, đã riêng trong lãng chiến lực tì bay nơi Campuchia. Nông niềm chiều bà thiên bà đô bến, trở bàn riêng trong lãng chắp bị ngay tì bàm bấy, đó thằng ngay tì đập bay khai vệ chắc cho nàm bí bón mà phải bì. Cảm mùa lập bót ở xin rùm khỉ thuở, đó sẽ bánh hà bà chôm chiều mùi khỉ.